សារិកិរិយាណាមសក្ការថ្វាយបង្គំព្រះករុណាជូនមានដល់ព្រះបរមានប្រាភិអង្គនោមព្រះអង្គជាព្រះអរហន្តដ៏ប្រសើរដែលនៅនៃយាទរចាក់គួរដោយប្រតិចំពោះព្រះអង្គមានគ្រូអាចារ្យណាI'm gonna make you mine.
យានំបពុទ័យនិយតតោខេតញ្ញាណានំកុសលន្តិកានំតមរិយសំខាំងសិរិសាណិមិរិញ្ញេវមៃចន្តនមស្សនិយំនមសមណោរតនន្តិយំយំបញ្ញាវិសង្ខំអរញ្ញអរញ្ញតំតំសានុភាវេញហតំមកលាយយោសុនណមស្ការឫហថាហំសិរសីបងគុំពុញ្ញំបៃពុរលំត្រៃលោកាសុំបងកំកងសារឲ្យបានដល់យើងខ្ញុំណាពេញពុសមាធិរីដូចរសាទុំទូលាយសុំឲ្យកំកាត់បងអាកាណាមគាត់យ៉ាងឡាយជាជាជាឆ្ងាយព្រះរាយកំបីមានហើយកំឡាំងអានុភាពអញ្ញាលៀមជាប្រធានកំបុនរិស័យមានសមអសានកំមានមុខដោយគុណណាមស្ការត្រៃរតនាប្រសើរពួកសូមអានិសង្ឃនោះដាក់ខាងមេពីរយ៉ាងសាប្រាងសម្បតានេសកតិទេតាំងសារីរតធិតតមហាពុទ្ធំពុន្ធរូបังសកលังសាទិយសូមថ្វាយបង្គំគោបារម្ភឯកតេព្រះទៀងព្រះសារីរតធិតនៃព្រះពុទ្ធនឹងមហាពុទ្ធីប្រឹងដែលគួរនឹកដោយលំអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ញាំរីនឹងព្រះពុទ្ធារូបនឹងនាំអង្គព្រះមូលីដែលឋាននៅក្រុមទីកាលានេះនោះទាំងអង្គដោយតេជាណីគុណព្រះមានបានប្រសើរគួរតែជួយរំលងរំដោះទុក្ខពីអន្តរាយសូមឲ្យខ្ញុំបានសុំព្រះចាទុក្ខផងទាំងឡាយសັດត្រូវជួយជិនឆ្ងាយសូមអរគុណជាមិនសូមតន់ព្រះអរិយមេត្រីតែវិសិនសូមបានគុណធម៌ពិនសំដោចិនបាទយើងអ្នករោជុនឯណាអំប្រព្រៃជើងអូសាសំទៀនសិលសូរំលឹកព្រះធម៌ថ្ងៃជាតា8បាត់មានកំណត់ឈ្មោះពុនតិជ័យកំសូនសំសំថ្ងៃកណ្ណង្គលជានិរន្តរសោតរោឬជន់នោមអរន្តមរោគអាសន្នអបត្រមអរេជនលមានរោគាពេញពេញផងបាទគាត់តាមសានគឺនៅពីមទុកកន្លងលែងទុកយ៉ាងគួនកងដល់ប្រជាញាំគននេះសំជើញមកវើហើយ
សាណាមកទៀតសអូកាសមាយ៉ាងមហន្តេវិសុងវិសុងរាគញ្ញាតាយៈទេសារណេនៈសហបញ្ចសីលានិយានៈទុតេយំបេមាយ៉ាងមហន្តេវិសុងវិសុងរាគញ្ញាតាយៈទេសារណេនៈសហបញ្ចសីលានិយាតតេយំបេមយំហន្តេវិសុងវិសុងរាគណាសយៈទេសរណេនៈសហបញ្ចសីលានិយចានៈអនុគហង្កតវាសីលំទេតនុហន្តេសូមឱកាសពីលោកអៅព្រះចារតការវត្តនគរធរនៅសាន់ហ្វ្រាន់ស៊ីស្កូនេះសម្រាប់ពលញាតិញោមក្រុមគ្រូពលថ្មមកពីកម្ពុជាហើយទៅរត់ផ្សេងផ្សេងប៉ុន្តែមករត់យើងនេះទៅមកដល់យប់មិញម៉ោង1រំលងអាធ្រាត្រហ្នឹងបានមកដល់វត្តហើយលោកឪតែងបានអនុគ្រោះផ្ដល់ទីកន្លែងស្នាក់អាស្រ័យគ្រប់ពេលដែលនិមន្តមកអខាននៅក្នុងរដូវកូវីដនិងរដូវកាលដែលយើងរៀបចំជួសជុលកត់នឹងក៏អខានដូច2 3ឆ្នាំដែរដែលបានមកទាំងឆ្នាំនេះ2024មកម្ដងទៀតមកថ្លែងគុំលោកឪផងហើយសួរសុខទុក្ខញាតិញោមដោយខ្ញុំជួបបានដឹងហើយលោកឪតែងមានឧបការៈទៅកាន់វត្តប្រាសាទស្រះកដាខ្ចាស់តាំងពីវត្តជួបការលំបាកខ្លាំងលើវិស័យអប់រំវិស័យកសាងរហូតមកហ្នឹងហើយរួមសំនឹងពុទ្ធបរិស័ទចិត្តឆ្ងាយទាំងក្នុងនិងក្រៅប្រទេសក៏បានវត្តប្រាសាទស្រះកដាខ្ចាស់នឹងក៏បានរីកចម្រើនទាំងសំណង់អាគារពុទ្ធិកសិក្សាផ្លូវចូលក៏មិនលំបាកដូចមុនទេណាហើយបច្ចុប្បន្ននេះសេមារយៈពេល1ខែហើយក្នុងនោះលោកឪក៏បាននិមន្តទៅចូលរួមឆ្លងបុណ្យជំនួសញាតិញោមដែលបានផ្ញើលុយផ្ញើកាក់ទៅនេះគឺជាគុណបំណាច់ដ៏ធំធេងដែលលោកឪហើយនឹងពុទ្ធបរិស័ទនៅវត្តកោធរបស់យើងនេះបានជ្រោមជ្រែងជួយទៅកាន់វត្តប្រាសាទស្រះកដាខ្ចាស់ហ្នឹងហើយអញ្ចឹងអាត្មានៅពេលដែលបានមកកាន់សហរដ្ឋអាមេរិកហ្នឹងក៏តែងនឹកដល់គុណរបស់លោកឪហើយនឹងពុទ្ធបរិស័ទគ្រប់ទីកន្លែងទាំងអស់ហើយក៏មានឱកាសឆ្លៀតមកថ្វាយអង្គមដោយផ្ទាល់ហើយក្នុងថ្ងៃនេះថ្ងៃសិលហើយអាត្មាភាពហ្នឹងក៏មិនបានគង់នៅវត្តយើងនេះយូរទេដោយសារពេលខ្លីដែរត្រូវបន្តទៅកន្លែងផ្សេងផ្សេងទៀតហើយស្អែកនេះឆាន់ព្រឹកហើយហ្នឹងថ្ងៃសៅរ៍ទៅស្តុកតុនសឹងនៅនឹងថ្ងៃសៅរ៍ថ្ងៃអាទិត្យ
្ងៃទី15 16ហើយដល់ថ្ងៃទី17ថ្ងៃច័ន្ទនោះឡើងទៅឡង់បិចនៅឡង់បិចនឹងនៅនោះបានយូរមួយសប្តាហ៍នៅឡង់បិចរហូតដល់ថ្ងៃទី28បានឡើងទៅមនីសតាបើអាត្មាមកពីវត្តប្រាសាទស្រះកដាខ្ចាស់ខេត្តបន្ទាយមានជ័យបងបើហើយថ្ងៃទី1ខែ7ទៅប៊ូស្តុនបងនៅហូស្តុនហ្នឹងអត់ទោសទៅតិចសោះនៅហូស្តុនហ្នឹង3ថ្ងៃថ្ងៃទី4បានឡើងទៅប៊ូស្តុនហើយបានថ្ងៃទី12ខែ7ហ្នឹងបានឡើងទៅកម្ពុជាវិញបាទនេះគឺបើទៅចូលចាំប្រុសភាសាវិញអញ្ចឹងបានរយៈពេល1ខែកន្លះតាំងពីថ្ងៃមកដល់ថ្ងៃទៅវិញអញ្ចឹងសូមញាតិញោមបានជ្រាបជាពរមានហើយសូមអនុមោទនាបុណ្យរបស់ញាតិញោមគ្រប់រូបដែលបានជើញមកកាន់វត្តនគរធរហើយបានកេនយ៉ាងហាន់រួមទាំងទទួលនៅនិច្ចសិលហើយចំនឹងថ្ងៃអបោសតសិលផងហើយសូមញាតិញោមបានត្រេកអរជ្រះថ្លាក្នុងកុសលទាំងកុសលថ្នាក់ទានទាំងកុសលថ្នាក់សិលហើយកុសលថ្នាក់សមថភាវនីដែលចម្រើនផ្លូវចិត្តជារឿយរឿយជាប្រកដីអានិសង្ឃសិលមាន3តាមដែលយើងដឹងមកទី1សិលេនសពតឹងយន្តិបងអ្នករក្សាសិលរមែងទៅកាន់សុគតិភពសិលេនភពកសម្បទាអ្នកសមាទានសិលរមែងទទួលបាននៅភពត្រប់ដោយអំណាចមិនមានសេចក្តីប្រមាទធ្វើឲ្យចម្រើនដោយសេចក្តីព្យាយាមប្រកបបុគ្គលបរទទួលទានប្រកបដោយធម៌ធ្វើឲ្យមានការរីកចម្រើនព្រោះតែសេចក្តីមិនប្រមាទដោយសារមានសិលសិលេនិពុតង្យន្តិទីបំផុតទី3ហ្នឹងគឺថាសិលនាំឲ្យទៅកាន់ព្រះនិព្វានអញ្ចឹងបានពុទ្ធឲ្យយើងរក្សាសិលរបស់ខ្លួនឲ្យបានល្អដើម្បីរក្សាសិលបានតើស្កល់សិលសិនដូចសិល5ទី1មិនសម្លាប់មនុស្សសត្វទី2មិនលួចទ្រព្យសម្បត្តិអ្នកដទៃទី3មិនប្រព្រឹត្តខុសក្នុងកាមទី4មិននិយាយកុហកទី5មិនផឹកគ្រឿងស្រវឹងក្នុងធម៌លោកឧបមាថាដូចអ្នកខ្វៀលគោតើតើស្កល់គោបានរក្សាគោបានយ៉ាងណាអ្នកសំសិលតើតើស្កល់សិលបានអាចរក្សាសិលបានអញ្ចឹងទេសូមញាតិញោមតាំងចិត្តសមាទាននៅនិច្ចសិលដោយខ្លឹមសារទាំងស្រុងដូចតទៅនមោតាសាភគិវតោអរហតោសម្មាសម្ពុទ្ធាសានមោតាសាភគិវតោអរហតោសម្មាសម្ពុទ្ធាសានមោតាសាភគិវតោអរហតោសម្មាសម្ពុទ្ធាសាពុទ្ធัง សរណัง កច្ឆាមិ ពុទ្ធัง សរណัง កច្ឆាមិ
ធម្មាងសារណាងកិច្ចហាមិសង្កេហាងសារណាងកិច្ចហាមិទុតិយំបេពុទ្ធាងសារណាងកិច្ចហាមិទុតិយំបេធម្មាងសារណាងកិច្ចហាមិទុតិយំបេសង្កេហាងសារណាងកិច្ចហាមិតតេយំបេពុទ្ធាងសារណាងកិច្ចហាមិតតេយំបេធម្មាងសារណាងកិច្ចហាមិតតេយំបេសង្កេហាងសារណាងកិច្ចហាមិតេសារណគហណាងបរិបណ្ណាងបាណាតិបាតាវេរមណីសកហាបតាំងសមាទិយាមិអតិនិទានិវេរមណីសកហាបតាំងសមាទិយាមិកាមេសមិច្ឆាចារាវេរមណីសកហាបតាំងសមាទិយាមិកាមេសមិច្ឆាចារាវេរមណីសកហាបតាំងសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសកហាបតាំងសមាទិយាមិអិមានិបញ្ចសិក្ខាបទានិសាធុកង្កត្វាអបមាទេនអនិច្ចកលំសមារខេតាពាំងសិលេនសកតង្យន្តេសិលេនភោគសម្បទាសិលេនអនិពុតង្យន្តេតស្មាសិលំវិសោធយេញាតិញាតិញោមទឹកជ័យមកដល់អត់ដាក់បាក់សុំ